speaker? Okay, ចាសសូមគោរពជំរាបសួរទៅដល់អតិជនថ្មីចាស់ទាំងអស់គ្នាស្វាគមន៍ចេញពីហាងម៉ូតូដានចំណាក៏ដូចជា Gpx Drone ពេញចិត្តបោះរំលងម៉ូតូផងដែរចាថ្ងៃហ្នឹងបាត់គ្នាមកព្រឹកតែម្ដងហ្នឹងហើយបងបងចាអឺអ្នកខ្លះដែលគាត់កំពុងតែខ្វះថាវិការស្នាប់ទេម៉ូតូយន្តជីបងបងដែលគាត់អត់ទាន់មានម៉ូតូជីទៅវត្តនឹងគេបងនេះហ្នឹងហើយឥឡូវបងអាចជឿរើជាមួយនឹងសេវាកម្មបោះរំលងម៉ូតូបានដាក់បងមិនចាំបាច់ចំណាយលុយកក់មិនចាំបាច់មានអ្នកធានាមិនចាំបាច់មានទ្រព្យបញ្ចាំអត់ចាំបាច់ដង្កល់ឯកសារស៊ីបងបងយកម៉ូតូក៏បងអាចដាក់ពាក្យបង់រំលោយកម៉ូតូយុទ្ធរជីបានអញ្ចឹងសារពុកម៉ែបងប្អូនឯកតជាអ្នកធ្វើការបងគ្រាន់តែកាត់ឯកសារចំនួន3មុខអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារនិងចុងស្លឹកប័ណ្ណប្រាក់ខែ3ខែចុងក្រោយសារពុកម៉ែបងប្អូនឯកតជាអ្នកដឹកស៊ីបងកាត់ឯកសារ2មុខអត្តសញ្ញាណប័ណ្ណបូកសៀវភៅគ្រួសារអត់ប្រកាន់ការងារអត់ប្រកាន់មុខរបរបងធ្វើការងារតូចធ្វើការងារធំបងរកស៊ីតូចរកស៊ីធំរំលោភបានអស់ជាមួយនឹងហាងម៉ូតូដានឆ្នាំបងសម្ាញ់ចិត្តបងសម្ាញ់ហ្នឹងឯងបងបងឯកតជាអ្នកធ្វើការមិនថាបងធ្វើការតូចធ្វើការធំធ្វើការឯកជនធ្វើការរដ្ឋពលលីតិហិមបិអំសន្តិសុខនៃអនាម័យជាងសំណង់ជាងដែកជាងភ្លើងជាងទូជាងកញ្ចក់បងធ្វើការកម្មកររោងចក្របងណារំលោភបានទាំងអស់ជាមួយនឹងហាងយើងមិនថាបងបងឯកតលោកមកហូបតាមហាងតាមក្រៅអូខេតាមក្លឹបនានាបងជាអ្នករត់តុកបងជាអ្នកលោកមកហូបបងនេះរំលោភបានទាំងអស់អូខេចុះសាបងបងឯកតជាអ្នករកស៊ីមិនថាបងរកស៊ីតូចរកស៊ីធំរកស៊ីលក់អវ៉ាន់ចាប់ហួយបងលក់អវ៉ាន់តាមអនឡាញលក់ក្អែលក់ស្បែកជើងលក់ត្រីលក់បន្លែលក់សាច់បងលក់តាមផ្ទះលក់តាមតូបលក់តាមសៀបផ្ទះបងបងឯកតជួផ្ទះគេនៅជួតូបគេលក់រំលោភបានទាំងអស់ជាមួយនឹងហាងយើងមុននេះហ្នឹងហើយបងបងឯកតនៅផ្ទះជួនៅបន្ទប់ជួស្នាក់នៅកន្លែងធ្វើការបងបងឯកតជាប់ដោយធនាគារជាប់ដោយអង្គការជាប់ប្លង់ផ្ទះជាប់ប្លង់ដីបងជាប់ប្លង់រឹងបងជាប់បង់រំលោភផ្ទះជាប់បង់រំលោភឡានជាប់បង់រំលោភម៉ូតូបងចង់ដាក់ឯកសារបង់រំលោភម៉ូតូមួយគ្រឿងទៀតបងបានដូចគ្នាបងណាបងកាន់ឯកសារ2មុខ3មុខកាន់តែឯកសារកូពីតែប៉ុណ្ណាបងសម្លាញ់ចិត្តមិនថាបងបងចាតើតើចូលធ្វើការចាប់ពីមួយខែកន្លះឡើងទៅបងអត់ខ្វល់ទេបងចូលធ្វើការចាប់ពីមួយខែកន្លះបងចាប់ផ្ដើមរកស៊ីចាប់ពីមួយខែកន្លះឡើងទៅបងអាចដាក់ពាក្យបង់រំលោយកម្ពុជាយន្តជីឲ្យតើបងមានអាយុចាប់ពី18ឆ្នាំរហូតដល់55ឆ្នាំបងនេះនឹងឯងរំលោភបានទាំងអស់តាមដងទីតាំងហាងម៉ូតូដានចំណាត់គឺនៅលើផ្លូវ274ផ្ទះ284 286ដែលហៅថាផ្លូវប្រសិទ្ធហ្នឹងនៅមជ្ឈមណ្ឌលកុនករីរំចាស់ផ្ទាល់តាមដងដែលមាន3សេវាកម្មជូនបងសេវាកម្មទី1បងអាចជ្រើសរើសជាមួយនឹងសេវាកម្មបង់រំលោះម៉ូតូបានចាទី2ចាទិញលុយដាច់ចាហើយនឹងបៃវ៉ៃដូតាមដងមិនថាប្រភេទម៉ូតូតូចក៏ដូចជាប្រភេទម៉ូតូធំថ្មីមកទឹកអូតូដាក់លេខជកលេខអំប្រយ៉ាងម៉ូតូប្រាក់ស្មាគីគឺខ្ញុំមានជូនបងទាំងអស់តែម្ដងអញ្ចឹងបងស្រាញ់ចောက်បានម៉ូតូមួយនោះគឺបងអាចធ្វើការតម្លាក់ជីខមមិនតម្លាក់ជីសំណួរអូខេឥឡូវបងបងដែលគាត់មកអនឡាញទាំងចា37ទាំង30អ្នកធ្វើការ live page មួយសៀមម្នាក់មួយទៅដើម្បីចែករំលែកអតិជនដែលគាត់ចាត្រូវការម៉ូតូយកទៅជីត្រូវការម៉ូតូយកទៅប្រើប្រាស់ត្រូវការម៉ូតូយកទៅដឹកអញ្ជួនឯវ៉ាន់ឲ្យគេបងនេះនឹងឯងបងបងដែលគាត់ធ្វើការជាអ្នកដឹកអញ្ជួនឯវ៉ាន់ឲ្យគេដឹក delivery ខាង food panda ឬក៏ចាញ៉ាំ24បងណានិយាយទៅរំលោភបានទាំងអស់តែម្ដងអបកាន់កាងនេះអបកាន់មុខរបរ7900មានបងណាចង់បាន018ចង់បាន019ប្រភេទម៉ូតូសាក់លេឬក៏ក្រាហ្វុនមានជួយបងទាំងអស់បងនេះរំលោភជុំបងខាធ្វើតាម100ដុល្លារជាងក្នុងមួយខែបងសម្លាញ់ចិត្តអើយបងអើយចារៀងតាំងនិយាយសោះរៀងហត់បងតាំងលើកម៉ូតូបានមកគឺចារៀងហត់តិចឡាយអើយបងអើយចាសុខសប្បាយទេអាយដោបាត់គ្នាមកផឹកចឹងនេះអើយចាហើយបងបងឆ្ងល់ឯងថាប្រឹកមិញខ្ញុំទៅណាអត់បានឡាយសោះមិនមែនលវលភៀវបងនេះលវលទៅវត្តហ្នឹងឯងលវលទៅវត្តចឹងបងបងឯងគាត់មើលប្អូនចាទាំង42នេះបងបងចាបានមកវត្តនៅ idol ណាខ្ញុំបានមកវត្តឯងតែចំណាយបងបងចាគាត់បានប្រហែលវត្តឯ idol ណាហ្នឹងឯងហើយបងបងឯងគាត់ទៅវត្តកំភ្លេចចូលរួមពាក់ម៉ាស់នឹងបាញ់ទៅអកតាមខ្លួនផងដែរបងនេះហ្នឹងឯងប្រយ័ត្នតែឆ្លងកូរ៉ាវីតបងចាប្រយ័ត្នតែឆ្លងកូរ៉ាវីតចាអូរៀងហត់តិចបងអើយចាគាត់តាខ្ញុំច្រេម៉ូតូនេះតំណងតែបានឡាយហ្នឹងចារៀបហើយភ្លាមឡាយភ្លាមហើយហត់ចង់ដាច់ខ្យល់បងអើយចាម៉ូតូនេះចាអូយធ្ងន់ខ្លាំងណាស់អាហ្នឹងសម្រាប់អ្នកអត់ចេះអត់ចេះលើកម៉ូតូរៀងធ្ងន់តែបើព្រវិញស្រាសម្រាប់កອດហ្មងតែសម្រាប់មនុស្សស្រីដូចខ្ញុំអីចង់បងគាត់តាម៉ូតូអសងហ្នឹងក៏ធ្ងន់ដែរអូខេអញ្ចឹងមកមុនឯកតជាអ្នកធ្វើការចាប់បង្កាន់ឯកសារ3មុខបានហើយអត្តសញ្ញាណប័ណ្ណសភុគ្រូសាស្ត្រកដាប់បច្ចៈប្រខែបងជាអ្នកដកស៊ីកាន់ឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសភុគ្រូសាស្ត្រកាន់តែឯកសារកូពីអូហ្វូតូបងនេះ
អញ្ចឹងបងបងដែលគាត់កំពុងតែអត់មានលុយទិញម៉ូតូបងបងដែលគាត់មានលុយដែរតែຕົកលុយពវលរស់ស៊ីខ្លះមានលុយដែរតែຕົកលុយចាកាពីកូវីដបងនេះអត់បញ្ហាបងនិយាយទៅយើងអាចដាក់ពាក្យបានរំលោះបានចារំលោះសុទ្ធឲ្យបងមិនចាំបាច់ចំណាយលុយកក់សុំ3តាម100លុយខ្មែរក៏បងអាចធ្វើការបាក់ពាក្យបងរំលោះយកម៉ូតូយុទ្ធជីបានបងជីបានមួយខែពេញចាំបងធ្វើការបងលុយអញ្ចឹងបងបងដែលគាត់ជាអ្នកធ្វើការជាអ្នករកស៊ីបងណារំលោះបានតែអស់ជាមួយនឹងហាងម៉ូតូដានចំណាប់អូខេឥឡូវកុំអាយខាពេលយកមកអាយមកមើលជាមួយនឹងរុករៀលរបស់ប្រភេទម៉ូតូ Gpx ចា Gpx Drone Idol ណាសេរីឆ្នាំ2021អានេះគឺនិយាយថាកែរុករៀលចេញទាំងអស់តែម្ដងទាំងដូចជាការប្រើប្រាស់របស់វាគឺចាខុសគ្នាតែម្ដងមកនេះហើយក៏ដូចជាអំពូលរបស់វាគឺប្រើជាមួយបំពាក់ជាមួយនឹងអំពូល LED ហើយបើសិនជាយើងបើកភ្លើងមកគឺវាលោចេញលក្ខណៈថាអំពូលរបស់វាបើកមកគឺចេញអសវាយតែម្ដងតែជាក់ស្ដែងដោយសារតែម៉ូតូនេះថ្មីកេះយើងអត់ទាន់ចាប់អកុយបងនេះថ្ងៃដោយសារតែម៉ូតូថ្មីកេះយើងអត់ទាន់ចាប់អកុយតែម៉ូតូនេះគឺពេលដែលយើងបើកមកគឺវាស្អាតខ្លាំងមែនតើបងនេះរៀងរបស់វារៀងទូច្រឡំចាត់សេរីនៅប្រភេទម៉ូតូ PX ដែរបងបងចាដែរគាត់មើលបងបងដែរគាត់អត់ដែរឃើញនេះហ្នឹងគឺគាត់មើលតែបងបើសិនយើងអត់មើលប្រេនរបស់វាយើងអាចនឹងថាប្រភេទម៉ូតូ PX តែជាក់ស្ដែងវាមិនមែនប្រភេទម៉ូតូ PX វាជាប្រភេទម៉ូតូចាGpx Drone បងណា Gpx Drone សេរីឆ្នាំ2021បងស្ម័ងចិត្តពិសេសអាហៀអាហៀអាចែបងណាអូយជីទៅសំខ្លាំងមែនតែនហើយមួយទៀតវាមានកបាំងការពារខ្យល់ចាការពារចាដុំថ្មហោះតាមផ្លូវអញ្ចឹងបងហ្នឹងហើយតានេះល្អព្រើណាហ្នឹងហើយហើយតម្លៃរបស់វាគឺសំរម្យខ្លាំងមែនតែនសម្រាប់អតិថិជនដែលគាត់ត្រូវចាលក្ខណៈថាគាត់អត់ថ្លៃហ៊ានធូរធូរថ្លៃបងណាបងអាចជ្រើសរើសជាមួយនឹងប្រភេទម៉ូតូ Gpx Drone បានពេលខ្លះបងបងស្រឡាញ់ប្រភេទម៉ូតូ PX ដែរតែប្រភេទ PX ចាវាសេរីហៀងខ្ពស់បន្តិចតែសម្រាប់ម៉ូតូនេះសេរីនឹងប្រភេទម៉ូតូ PX ក៏វាមានកបាំងការពារអីដូចប្រភេទម៉ូតូ PX ដែរតែអានេះថ្លៃវាហៀងធូរថ្លៃជាងអញ្ចឹងបងបងអាចជ្រើសរើសជាមួយនឹងប្រភេទម៉ូតូ Gpx Drone បានបងនេះហ្នឹងហើយបងស្រឡាញ់ចង់បានបងអាចបងរំលោះក្បាលបងចង់ទិញដៃក្បាលបងចង់វាយដោបានដូចគ្នាមានការថែមជូនរហូតដល់8មុខចានឹងធ្វើបានធានាជូនបងរយៈពេល2ឆ្នាំពេញធានាទៅលើសេវាកម្មជួសជុលនិងធានាទៅលើចាំទិញចូលវិញដូចគ្នាបងនេះអញ្ចឹងបងបងដែលគាត់ធ្វើការបងរំលោះទិញដាច់កណ្ដោជាមួយនឹងហាយយើងគឺយើងនឹងទិញចូលបងបងធម្មតាហ្នឹងហើយអបញ្ហាបងសមាជិកហើយការតាមជួនគឺខ្ញុំតាមជួនជាមួយនឹងមួកសុវត្ថិភាពជូនបងមួយចាក់សាំងឲ្យបងមកពេញហ្វ្រីផ្លាក់លេបងមកឈុតកំរាជើងជូនបងមកហ្វ្រីតែម្ដងបដូរព្រេមសិនហើយនឹងមានការតាមជួនជាមួយនឹងផេសជ្ជៈជូនបងមកកែហ្វ្រីសេវាថ្លៃបបបោបោជាមួយនឹងបានធានាបងនេះហើយម៉ូតូនេះគឺកម្លាំង 150cc បងណាគឺចាចង់នឹងប្រហែលជាមួយនឹងប្រភេទម៉ូតូ Honda PX សេរីឆ្នាំ2021ដែរបងនេះហ្នឹងហើយវាគ្រាន់តែ PX 2021វាកម្លាំង 160 តែនេះកម្លាំង 150 បងណាការប្រើប្រាស់របស់វាគឺកម្លាំង 150 គឺពូខ្លាំងមែនទែនសម្រាប់កម្លាំងរបស់វាផងដែរហើយមួយទៀតចាអាកន្លែងបងបងណែគាត់ពិបាកខ្លាំងមែនទែនមកមកណែគាត់ជិះហាភ្លៀងទោះយើងទៅអើភ្លៀងទៅខ្លាំងបើមិនជិះយើងជិះប្រភេទម៉ូតូបែបហ្នឹងគឺវានឹងដក់ទឹកនៅលើហ្នឹងតែជាក់ស្ដែងម៉ូតូនេះវាមានកន្លែងបង្ហូរទឹកបងណាអញ្ចឹងវាអត់អាចដក់ទឹកនៅលើហ្នឹងបានទេចុះពិសេសខ្លាំងមែនទែនហើយវាងាយស្រួលសម្រាប់បងបងណែគាត់ធ្វើការតែងលួសឬក៏បងរំលោះឬក៏វាយដោសេរីបងណាគឺងាយស្រួលខ្លាំងមែនទែនសម្រាប់ទីជនណែគាត់ចាស្រែងចង់បានជាមួយនឹងប្រភេទម៉ូតូ Gpx Drone សេរីឆ្នាំ2021ហើយមួយទៀតបងបងចាហើយបងបងណែគាត់ប្រើពិសេសបងបងចាដឹងថាប្រើស្មាក់ខីមិនមកអាយប្រើជាមួយនឹងសាវរបស់វាបានហើយពិសេសម៉ូតូប្រើស្មាក់ខីបើសិនជាយើងចង់ប្រើសាវអីវាអាចដូចប្រភេទម៉ូតូ Gpx Drone ទេអានេះការឆ្នៃរបស់វាចេញមកគឺក្លីបជាងប្រភេទម៉ូតូប្រើស្មាក់ខីផ្សេងផ្សេងបងនេះវាច្រើនប្រើស្មាក់ខីយើងកាច់ទៅឆ្វេងកាច់ទៅស្ដាំចឹងតែមួយទៀតអាកន្លែងនេះយើងអាចចាក់សាវបានធម្មតាបងណាយើងរុញអានេះឡើងលើទៅនឹងឯកន្លែងរុញរបស់វាគឺនៅកន្លែងនេះយើងអាចរុញវាឡើងលើបានហើយយើងអាចមើលកន្លែងនេះបានអញ្ចឹងយើងអាចចាក់សាវបានដូចគ្នាបងណាយើងអាចចាក់សាវបានដូចគ្នាហើយអានេះសម្រាប់តេឡេរបស់វាហើយសាវវាក៏នៅក្នុងហ្នឹងដែរតែឆ្ងល់ទេថាសាវហ្នឹងវារុញរៀងមិនបងនេះវាមានបើកន្លែងបើកកន្លែងនេះតែខ្ញុំបើកអត់ដែរមានជ្រៀងអញ្ចឹងវាពិបាកតិចតែបើសិនជាបងចង់មើលសាវរបស់វាគឺខ្ញុំអាចប្រាប់បងបានបងនេះនឹងឯងខ្ញុំអាចប្រាប់បងបានតែដោយសារតែជាក់ស្ដែងខ្ញុំឡាញបាត់ជ្រៀងចាខ្ញុំត្រូវកាន់ដងមកជ្រៀងហើយខ្ញុំត្រូវនិយាយទៀតតែបើសិនជាបងចង់មើលចាចង់ដឹងថាសាវហ្នឹងវាមានរុញរៀងបែបម៉េចហើយយើងត្រូវចាបើកវាបែបនេះគឺបងអាចាមកទីតាំងរបស់ខ្ញុំបានដើម្បីខាងប្អូនចារៀបរាប់ប្រាប់បងនឹងដូចជាការប្រើប្រាស់របស់ប្រភេទម៉ូតូGpx Drone ផងដែរបងនេះនឹងឯងតម្លៃវាត្រឹមតែ2000ដុល្លារក្រាស់ហើយបងណាតម្លៃវា2000ដុល្លារក្រាស់តែប៉ុណ្ណោះបងស្រឡាញ់ចិត្តបងបងឯងគាត់ចាតម្រូវលក្ខណៈថាបងបងឯងគាត់រហតម្លៃត្រឹម2000ជាង2000ក្រាស់អីហ្នឹងគឺបងអាចជិះជាមួយនឹងប្រភេទម៉ូតូ GPX Drone សេរីឆ្នាំ2021អានេះសេរីឆ្នាំចុងក្រោយបងនេះការកែច្នៃរបស់វាគឺចាក្លីបខ្លាំងមែនតើអាយដលបងប្អូនគ្នាអត់ជួយបើកសោខ្ញុំតិចមើលអានេះគេបើកសោមកអត់ជួយបើកសោឲ្យបងអើយចាហ្នឹងហើយបងបងអាចមើលគាត់បើកសោបាន
អីយ៉ាចេញមកអាយដនេះចាគាត់ទៅដកសងហ៎អត់ចាស់ទៀតហ្នឹងហើយនេះអាយដសាររបស់វាបងនេះហើយមានដល់2បងនេះមានតែលេ2គ្រាប់ហើយមានសារ2គ្រាប់នៅក្នុងនឹងទៀតអាយដហើយក៏ចាក់ការប្រាប់ប្រាប់របស់វាគឺងាយស្រួលខ្លាំងមែនតើនេះយើងត្រូវដាក់ឡើងលើបងនេះកុំឲ្យវាទៅឲ្យនៅខាងក្រោមនេះអញ្ចឹងបងអាចចានេះបងអាចមើលទៅសាររបស់វាទូច្រឡឹងទេតែពិសេសខ្លាំងមែនតើហើយសម្រាប់ការប្រាប់របស់វាគឺបងត្រូវដាក់អានេះឡើងទៅលើបងនេះកុំឲ្យវាទៅនៅខាងក្រោមអញ្ចឹងបងអាចយកអានេះដាក់វាឡើងទៅលើបានបងណាដើម្បីឲ្យវាងាយស្រួលចាក់សារអញ្ចឹងបងអាចចាក់វាបានធម្មតាអីយ៉ាអញ្ចឹងវាងាយស្រួលធ្វើដំណើរខ្លាំងមែនតើបងបងតែគាត់អត់ចង់ប្រើតេឡេបងណាបងអាចប្រើសារក៏បានបងចង់ប្រើតេឡេបានដូចគ្នាបងណាអញ្ចឹងវាងាយស្រួលធ្វើដំណើរខ្លាំងមែនតើសម្រាប់បងបងតែគាត់ស្រាញ់ចង់បានជាមួយនឹងប្រភេទម៉ូតូ Gpx Drone សេរីឆ្នាំ2021បងនេះហើយស្នាពណ៌វាគឺខ្ញុំមានរហូតដល់3ពណ៌ជូនបងបងស្រាញ់ចិត្តបងចង់បានពណ៌ណាខ្ញុំមានដូចគ្នាហើយម៉ូតូនេះចាក់ស្ដែងបើសិនជាបងបងតែគាត់មើលអត់ច្បាស់ទេគាត់អាចច្រឡំជាមួយនឹងម៉ូតូនឹងអាចនឹងច្រឡំពណ៌ខ្មៅតែចាក់ស្ដាំងអានេះមិនមែនពណ៌ខ្មៅបងនេះលក្ខណៈថាពណ៌វារៀងពណ៌តបិចបៃជាមួយនឹងពណ៌ស្វាយហ្នឹងហើយត្រូវយីអាយដលចាបើសិនជាយើងមើលចំហៀងចេះវាអាចនឹងចេញពណ៌តបិចពណ៌ទឹកសមុទ្រចាពណ៌ទឹកសមុទ្រហ្នឹងហើយអាចមើលចឹងទៅចាវាឃើញដល់ពីរពណ៌អាយដលអានេះយើងលាយមិនចូលគ្នាបងនេះបើសិនជាវាត្រូវភ្លើងវាអាចនឹងចេញពណ៌ទឹកសមុទ្រតែបើសិនជាយើងហមមើលចាហៀងល្ងិនចេះវានឹងចេញពណ៌ស្វាយអញ្ចឹងម៉ូតូនេះគឺពិសេសខ្លាំងមែនតើស្រាញ់បងបងតែគាត់ចាចង់បានរៀងពណ៌រៀងលេចធ្លោអញ្ចឹងបងអាចសាក់ជីជាមួយនឹងប្រភេទម៉ូតូ Gpx Drone បានបងនេះតែវាសំរុំហើយគុណភាពវាល្អទៀតបងសម្រាប់ចិត្តសម្រាប់ម៉ូតូនេះគឺខ្ញុំធានាទៅលើចាធានាទៅលើម៉ាស៊ីនជូនបងរយៈពេល2ឆ្នាំពេញធានាចេញពីហាងម៉ូតូដានចំណាប់ឲ្យបង2ឆ្នាំហើយនឹងធានាចេញពីក្រុមហ៊ុន Gpx ផ្ទាល់2ឆ្នាំដូចគ្នាអញ្ចឹងបងប្អូនដែលគាត់យកទៅមានបញ្ហាជីទៅរ៉ាដអូបងអាចយកមកទីតាំងហាងម៉ូតូដានចំណាប់វិញបានបងនេះហ្នឹងហើយអូយបងអើយគាត់រស់សម្រាប់ខ្ញុំចាគាត់រស់សម្រាប់ខ្ញុំនេះបងអើយអូចាចាំសុំមើល900អូខេ Idol លើធ្វើការសៀមមួយបងនេះ CVR 650F អត់មានទេ Idol នេះ650អត់មានទេបងមានតែកន្លាំង600បងសម្រាប់ចិត្តមានតែកន្លាំង600អាយដលអធិស្រ័យតម្លៃវាធំតែ $2,000ក្រៅរំលោះជួបបងមួយខែធំតែ $80ជាងក្នុងមួយខែតែប៉ុណ្ណោះបងសម្រាប់ចិត្តនេះនឹងហើយហើយសម្រាប់ការប្រើប្រាស់បងវាចាអំពូលបងវាគឺប្រើជាមួយនឹងបំពាក់ជាមួយនឹងអំពូល LED ហើយបើកមកគឺកាចខ្លាំងអាយដលចាអាយដលចេញមកគឺកាចខ្លាំងមែនតើអូយចាហើយនេះគឺជាប្រភេទម៉ូតូប្រើបិចបងណាអត់ងាយស៊ីសាំងទេប្រើបិចអត់ងាយស៊ីសាំងអញ្ចឹងបងបងចាបើសិនជាខ្ញុំអាចដឹងចាក្នុងម៉ាលីគឺបងអាចធ្វើដំណើរបានរហូតដល់ដូចជា45គីឡូម៉ែត្រត្រូវទេអីដូក្នុងម៉ាលីណាបងចាក្នុងម៉ាលីយើងអាចធ្វើដំណើរបានរហូតដល់45គីឡូម៉ែត្រឯណោះអញ្ចឹងបងបងចាការប្រើប្រាស់របស់វាគឺស៊ីសាំងតិចខ្លាំងមែនតើបងបងសម្រាប់ចិត្តអញ្ចឹងបងបងតែគាត់ត្រូវការម៉ូតូចាដៃស៊ីសាំងតិចបងអាចជឿរើជាមួយនឹងប្រភេទម៉ូតូ Gpx Drone សារីឆ្នាំ2021បានតម្លៃសមរម្យហើយការប្រើប្រាស់របស់វាគឺងាយស្រួលខ្លាំងមែនតើសម្រាប់អតិជនដែលគាត់ស្រាញ់ចង់បានជាមួយនឹងប្រភេទម៉ូតូ Gpx Drone បងអាចចាទិញម៉ូតូឲ្យចាពូក៏បានចង់ទិញម៉ូតូឲ្យប៉ាប៉ាក៏បានលោកប៉ាដែលគាត់មានក្បាលពូរៀងដល់ក្បាលពូតិចតិចអីចឹងណាហ្នឹងហើយអញ្ចឹងណាហត់ទេបងអូម៉ូតូនេះបើសិនជាខ្ញុំរៀបរាប់មកច្បាស់ទៅក៏រៀបរាប់អត់អស់ដែរព្រោះវាមានកន្លែងពិសេសពិសេសច្រើនខ្លាំងមែនតើថ្មីបិទអាម៉ូតូនេះគឺស្រីចេញក្រោយមែនតែវាមានផលប្រយោជន៍ច្រើនបងនេះហើយក៏ដូចជាធុងទឹករបស់វាចាគឺវាអត់ងាយឲ្យម៉ូតូដែលពេលដែលយើងជិះកន្លែងរៀងឆ្ងាយចឹងវាអត់ងាយលក្ខណៈវាអត់ងាយក្តៅបងណាដោយសារតែវាមានធុងទឹកនៅខាងក្រោមនេះតាមម្ដងអាយដនេះអូយចាធុងទឹករបស់វាគឺងាយស្រួលខ្លាំងមែនតើបងៗនេះហ្នឹងហើយអញ្ចឹងបងៗដែលគាត់ស្រាញ់ចង់បានជាមួយនឹងប្រភេទម៉ូតូហ្នឹងគឺពិសេសខ្លាំងមែនតើហើយសម្រាប់តម្លៃវាគឺសមរម្យណាបងតម្លៃសមរម្យហើយបងបានទាំងម៉ូតូដែលមានគុណភាពល្អប្រើប្រាស់ទៀតបងនេះហ្នឹងហើយហើយម៉ូតូនេះបងមិនបាច់ខ្លាចថាយកទៅមានបញ្ហាបងនេះមិនបាច់តែភ័យបងព្រោះខ្ញុំសិតតែមានបានធានាជូនបងរយៈពេល2ឆ្នាំបងនេះ2ឆ្នាំហ្នឹងបងអើយចាមានបញ្ហាថ្ងៃណាយកមកថ្ងៃហ្នឹងបានបងនេះគឺយើងនឹងមើលជួចជុលជូនដល់អតិថិជនអត់គិតលុយទេបងនេះនឹងឲ្យប្រជាក់បងខ្លាចអញខ្លាចតាយកទៅមានបញ្ហាខ្លាចវាយកលុយអញអត់ហ៊ានទេអត់បញ្ហាបងជីទៅរអាអូយកមកទីតាំងហាងដានចំណាប់វិញបានហើយកម្មម៉ាស៊ីនរបស់វាចេញមកអូយនិយាយទៅម៉ូតូហ្នឹងគឺពិសេសខ្លាំងមែនតើអីដហ្នឹងហើយហើយការរៀបរបស់វាគឺខ្ញុំរៀបរាប់បានតាមបន្តិចទេដោយសារតែយើងត្រូវរីមយូជាមួយនឹងប្រភេទម៉ូតូផ្សេងៗដែរអានេះគ្រាន់តែខ្ញុំប្រាប់ពីត្រូវបងណាការប្រាប់ប្រាស់របស់វាចាងាយស្រួលខ្លាំងមែនតើហើយក៏ដូចជារៀងខាងក្រោយវិញចាំគឺពិសេសហើយណាមួយដូចខ្ញុំនិយាយចឹងអាខាងមុខ
វាវាមានភ្លើងបើវាចេញមកអសវៃតែអាភ្លើងខាងក្រោយនេះបើមកក៏ចេញអសវៃដូចគ្នាបងអាចមើលទៅអាប្រកហមនេះបងនេះសញ្ញោខាងក្រោយបើវាគឺអសវៃលក្ខណៈគេអ៊ីឌីតចេញមកគឺអូយនិយាយពីថាពិសេសខ្លាំងមែនតើបងបងឯងក៏ស្រាញ់ចង់បានបងមកយកឲ្យហើយបងណាតោះនឹងតម្លៃពិសេសបងតម្លៃសមរម្យហើយបងបានការទាំងបានទាំងការថែមជួលរហូតដល់8មុខហ្វ្រីសេវាថ្លៃបបជូនបងនឹងបូកជាមួយនឹងបានធានារយៈពេល2ឆ្នាំពេញខ្ញុំធានាឡើង2កន្លែងបងធានាពីក្រុមហ៊ុនហើយខ្ញុំធានាចេញពីហាងរបស់ខ្ញុំទៀតចឹងបងអាចចាបាយភ័យបងព្រោះគេមានបានធានាជូនបងហើយហើយម៉ូតូនឹងបើសិនជាគ្មានគុណភាពល្អក៏គេអត់យកមកលក់ដែរបងនេះនឹងឯងអូខេអាយដលហើយបើការខាងក្រោយបើវាគឺនិយាយទៅបើប្រៀបធៀបមួយ PSX វាស្រៀងគ្នាបងនេះថ្ងៃវាស្រៀងតែគ្នាបងសមាជិកតែម៉ូតូនេះលក្ខណៈថាវាស្រៀង PSX ឲ្យតម្លៃវាធូរថយជាងប្រភេទម៉ូតូ PSX ដែរបើសិនជាបងយកប្រភេទម៉ូតូ PSX ស្រី021តម្លៃវាខ្ពស់ជាងតែបើសិនជាបងចាយកជាមួយនឹងប្រភេទម៉ូតូ Gpx Drone នេះតម្លៃវាសមរម្យហើយការប៉ះប្របស់វាគឺងាយស្រួលខ្លាំងមែនតើបងនេះហើយក៏ដូចជាមានកន្លែងដាក់ចាដាក់ទូសັບដាក់អីមកស្ទែតែម្ដងអាយដលនេះ idol ចាអូយចាអានេះវាតលីគេណាហ្នឹងហើយយើងវាលក្ខណៈវាតលីសម្រាប់ដាក់ទូរស័ព្ទបងបងណែគាត់ចាអត់មានកប៉ៅដាក់ទូរស័ព្ទណាមួយជិះយើងជិះម៉ូតូចឹងយើងពិបាកដាក់ទូរស័ព្ទនៅក្នុងកប៉ៅចឹងបងអាចដាក់នៅក្នុងនេះបានគឺវាសុវត្ថិភាពជាងមកនេះហ្នឹងហើយវាសុវត្ថិភាពជាង idol ទាំងអស់គ្នាហើយម៉ូតូនេះបើសិនជាខ្ញុំប្រឆេះបានវិញបងខ្ញុំប្រឆេះឲ្យបងមើលហ្មងចាំមើលពីគុណភាពរបស់វាមើលពីអំពូលមើលទាំងភ្លើងរបស់វាគឺចេញមកពីអែមខ្លាំងមែនតើហើយខ្ញុំស្រាញ់វាតែត្រង់នេះឯងបងចាពិសេសខ្លាំងមែនតើខ្ញុំស្រាញ់វាតែត្រង់ថាម៉ូតូពេលដែលយើងជិះទៅគឺអាម៉ូតូវាអត់មានលក្ខណៈវាមានតួចុះក្រោមអញ្ចឹងណាគឺវាពេលដែលយើងជិះហាភ្លៀងឬបងណែគាត់លាងម៉ូតូលាងអីក្រោយគឺវាដក់ទឹកនៅលើនឹងហ្មងហ្នឹងហើយហើយណាមួយវាពិបាកតម្រាំតាជូតស្ងួតនាំតាបាញ់ទឹកវាចេញផុតទៅអស់ព្រោះពេលយូរអានេះអត់ទេណាបើសិនជាមានទឹកហូរលើវាគឺវាអាចនឹងចានេះបងវាមានកូនប្រឡោះទូចមួយអានេះមិនមែនមានតែម្ចាស់បងណាគឺវាមានសងខាងមកនេះហ្នឹងហើយបងយើងមានសងខាងអញ្ចឹងវាងាយស្រួលខ្លាំងមែនតើបងណែគាត់ជិះទឹកដក់ទឹកដក់អីនឹងបងវាហូរទៅឯងហ្មងណាហ្នឹងហើយហូរទៅឯងហ្មងហើយខ្ញុំស្រាច់តែត្រង់វាបងតែលើឲ្យមានសោនៅក្នុងនោះទៀតបងនិយាយទៅវាងាយស្រួលខ្លាំងមែនតើបងប្អូនអរគ្នាហើយវាអត់ងាយពិបាកនឹងដកសោទេបងណានេះបងកន្លែងព្រោះរបស់វាកន្លែងដាក់សោនេះតែម្ដងនេះស្រួលបើគេបងណាដោយសារតានេះខ្ញុំប្រើដៃមួយចឹងខ្ញុំវារៀងពិបាកតិចបងនេះឃើញទេស្រួលហ្នឹងដកក៏ស្រួលដាក់ក៏ស្រួលដែរបងយេយេយេដល់ណាដល់ណាទៀតហើយចាឥឡូវយើងដាក់ទៅកន្លែងដើមរបស់វាបានហើយបងអាចទៅមើលខាងក្រោយរូបរាងរបស់វាគឺស្រៀងគ្នាខ្លាំងតែមិនអាចមើលទៅបងឥឡូវខ្ញុំបង្ហាញជូនបងមកជុំតែម្ដងមកនេះនឹងកុំឲ្យតែខ្ញុំ review ចឹងបងអាចមើលរូបរាងមកជុំគឺខ្ញុំបង្ហាញជូនបងមកជុំតែម្ដងឥឡូវយើងចាប់ប្លង់របស់មុខពីមុខខាងវានេះបងអូយស្អាតខ្លាំងបងអើយអានេះមើលវាឃើញចេញពីពណ៌បងនេះហ្នឹងហើយបាយមើលខាងនេះបើសិនជាយើងចាប់ប្លង់ខាងមុខវាចេញមកអាគីនគីតគឺពណ៌ស្វាយដិតខ្លាំងហ្មងពណ៌ស្វាយដិតតែបើសិនជាវាត្រូវភ្លើងណានឹងឯដាក់ចំហៀងចឹងវាចេញពណ៌ទឹកសមុទ្រតែស្អាតខ្លាំងណាហ្នឹងហើយស្អាតខ្លាំងបងសមាជិកហើយមើលម្ដងថាវាពណ៌មួយណាអាប្រកាសទេបងនេះហ្នឹងហើយម្ដងថាមើលពណ៌ណាអាប្រកាសទេបើសិនធ្វើភ្លើងវាចេញពណ៌រៀងទឹកសមុទ្រតែបើសិនវារៀងល្ងល្ងវាចេញពណ៌ស្វាយដិតបងនេះស្វាយរៀងកម៉ៅកម៉ៅតិចហើយបាយមើលរូបរាងវាទៅបងអើយអត់ស្អាតអត់យកលុយហ្មងបងចាម៉ូតូនេះគ្រាន់តែមកដបភ្លាមគឺគេកក់ហើយភ្លាមហ្មងចាតែញលុយសុទ្ធផងហើយបងទៅមើលផងអញ្ចឹងគ្រាន់តែចេញមកគឺគេគាំទ្រជាមួយនឹងប្រភេទម៉ូតូនឹងប្រើច្រើនខ្លាំងមែនតើតម្លៃសមរម្យហើយហើយវាងាយស្រួលធ្វើដំណើរមួយទៀតហើយម៉ូតូនេះបើសិនជាខ្ញុំនិយាយទៅគឺវាពិសេសជាងប្រភេទម៉ូតូ PSX សេរីឆ្នាំ2021ហ្នឹងហើយដូចស្អីការប្រាប់ប្រាប់របស់វាគឺងាយស្រួលខ្លាំងមែនតើហើយដូចខ្ញុំនិយាយចឹងបងម៉ូតូនេះអត់ងាយស៊ីសាំងទេបងនេះហ្នឹងហើយដាក់ហាលឲ្យខ្ញុំផងអាយឡាយឡើងបែកញោមមានដាក់ហាលឲ្យយ៉ាប់មែនអូយបងអើយហើយមួយទៀតខ្ញុំស្រាញ់តែធំម៉ូតូនេះអត់ងាយស៊ីសាំងទេព្រោះបិចបងណាព្រោះបិចឲ្យបាញ់គិតមើលក្នុង1លីត្របង1លីត្រជីបាន45គីឡូម៉ែត្រវាខ្លាំងជាងប្រភេទម៉ូតូKTM ដូចទៀត KTM ដូចក្នុង1លីត្រយើងអាចធ្វើដំណើរបានតែត្រឹម35គីឡូម៉ែត្រតែនេះយើងអាចធ្វើដំណើរបានរហូតដល់45គីឡូម៉ែត្រ40គីឡូម៉ែត្រហ្នឹងយើងស៊ីសាំងអស់តែ1លីត្រទេហ្នឹងហើយហើយបើកម្មកង់របស់វាអូយនិយាយទៅស្អាតហ្មងហ្នឹងហើយមិនមើលខុសពីកម្មកង់ផ្សេងៗអានេះកម្មវាឡើងកង់តែម្ដងអាយដូតែស្អាតខ្លាំងបងអើយ
ខ្ញុំមកគ្រាន់តែឃើញម៉ូតូហ្នឹងក៏ខ្ញុំចង់បានដែរបងចាគ្រាន់តែលឺតម្លៃរបស់វាក៏ខ្ញុំចង់មកទិញដែរត្រូវយាយឲ្យតំណតាបងបងឯគាត់មើលខ្ញុំឡាយទាំងចា80អ្នកទាំង90អ្នកដឹងថាគាត់ឃើញហើយគាត់ចង់បានប៉ុណ្ណាឯងហើយម៉ូតូនេះគឺអូយខ្ញុំនិយាយមែនបើម៉ូតូនេះបើសិនអត់ប្រៀបត្រៃបងបងអាចនឹងទាយទៅក្នុងវាតម្លៃ30ជើង40ជើងនឹងបើសិនយបងបងឯគាត់អត់ដឹងតម្លៃមកចំនួនណាអាចគាត់តែឃើញរូបវាហ្នឹងម៉ូតូហ្នឹងដឹងតែថ្លៃហ្មងយកហើយណាក៏តម្លៃវាសំខ្រែសាជាងដែរតែជាក់ស្ដែងបងខុសពីការគិតបងនេះតម្លៃវាធំតែ 20k ហើយបង 20k ហើយបានទាំងការថែមជួលរហូតដល់8មុខបងអាយចាបងរំលឹកក្បានតេញដាច់ក្បានបងចង់វាយដូរក្បានដូចគ្នាយកម៉ូតូចាស់វាយដូរម៉ូតូធំចាយកម៉ូតូណាដែលបងជប់ស្រាញ់ជប់ជីបងអាចធ្វើការយកមកវាយដូរបានទាំងអស់បងតេញម៉ូតូនៅហាងគេចង់វាយដូរឡើងស្ទ្រីមនៅហាងខ្ញុំបានដូចគ្នាបងណាអបញ្ហាអញ្ចឹងសម្រាប់ឯកសារបងមកដែលគាត់ជាអ្នកធ្វើការបងកាន់ឯកសារចំនួន3មុខបាននេះបងមិនបាច់យកអីមកបងនេះកាន់តែឯកសារ copy កាន់តែឯកសារថតទៅក្នុងទូរស័ព្ទឯកសារស៊ីនថតក្នុងទូរស័ព្ទបានបងមិនបាច់យកឯកសារស៊ីនមកក៏បានដែរបងអត្តសញ្ញាណប័ណ្ណសភៅគូសាក្តាប់បច្ចៈប្រខែឬក៏ចុងស្លឹកបកប្រខែពីធនាគារបងណាអបញ្ហាបងយកបានដូចគ្នាបងមកដែលគាត់ជាអ្នករកស៊ីកាន់ឯកសារ2មុខអត្តសញ្ញាណប័ណ្ណសភៅសាច់បងចូលធ្វើការចាប់ពី1ខែកន្លះឡើងទៅចាប្រាក់ខែបងចាប់ពី150ដុល្លារ560,000ចាបងរំលោភបាននេះបងនេះមិនថាបងធ្វើការងារអីរកស៊ីអីបងសម្លាញ់ចិត្តរំលោភបានទាំងអស់សំខាន់ការងារបងរកស៊ីបងនេះហើយតាការងារស្របច្បាប់បងនេះរំលោភបាននេះបងមិនខ្វល់ថាបងនៅតែជួបងនៅបន្ទប់ជួជាប់ដោយធនាគារជាប់ដោយអង្គការជាប់ប្លង់ផ្ទះជាប់ប្លង់ដីជាប់ប្លង់រឿងបងណារំលោភបានទាំងអស់ជាមួយនឹងហាម៉ូតូដានចំណាប់ដែលមានអាសយដ្ឋានតែមួយគត់គឺនៅលើផ្លូវ274តាពី84 286ដែលហៅថាផ្លឹបប្រសិទ្ធហ្នឹងនៅមជុំរងគុណកេរីរំចាប់តតាមដងអូខេឥឡូវបងចាំមើលម៉ូតូអីចាងឥឡូវខ្ញុំឈប់ review ជាមួយនឹងប្រភេទម៉ូតូ Gpx Drone នេះហ្នឹងហើយដោយសារតែយើង review ក៏វាប្រើពេល7កន្លះម៉ោងដែរតែឥឡូវខ្ញុំសូមមកបង្ហាញជាមួយនឹងប្រភេទម៉ូតូធំធំម៉ូតូដែលនៅក្នុងក្តីសម័យបបងទាំងអស់គ្នាវិញតែម្ដងអូយចា Ducati 848ក៏មាន Ducati 959ក៏មានចា៎ Ducati 656ក៏មានដូចគ្នាហើយយ៉ាប់ប្រភេទម៉ូតូ Yamaha Osage ខ្ញុំមានដូចគ្នាបងនេះមានរហូតដល់3គ្រឿងសម្រាប់ប្រភេទ Yamaha Osage Series 09បងនេះហ្នឹងហើយហើយដល់មានជាមួយនឹងប្រភេទម៉ូតូ CVO កន្លង150 CVO កន្លង250 CVO កន្លង400 500 600 1000គឺខ្ញុំមានជូនបងទាំងអស់សិត1000ឬក៏សិត900ខ្ញុំមានតែសម្រាប់ប្រភេទម៉ូតូសិត800អត់តន់ចូលស្តុកទេបងណាមានតែ250 300 1900និង1000បងសម្លាញ់ចិត្តចង់បានប្រភេទម៉ូតូស្រាក់លេចង់បានម៉ូតូក្រដាស់ពន្ធអីគឺខ្ញុំមានជូនបងតអស់តែម្ដងបងមកអាចដាក់បងរំលោះបានមួយខែបងត្រឹមតែ50ដុល្លារ50ចា560រៀល70រៀល90រៀលឬក៏100ដុល្លារក្នុងមួយខែតែប៉ុណ្ណោះសម្រាប់ការបបនិយាយទៅការប្រចាំខែបបងគឺបងជាអ្នកដឹកការបងប្រចាំខែខ្លួនឯងព្រោះការបងរបស់ខ្ញុំគឺមានរយៈពេល1ឆ្នាំរហូតដល់5ឆ្នាំបងចង់បងមួយខែក្រោម100ឬក៏ចង់បងមួយខែលើ100អានឹងអាស្រ័យលើខាងបងជាអ្នកដឹកការបងលទ្ធភាពបងបងអាចរត់ទៅរឹកមួយរយៈពេលបងប្រហែលឆ្នាំដូចគ្នាតែចាប់ពី6ខែឡើងទៅគឺបងមានសិទ្ធិបងផ្ដាច់បងចង់បងផ្ដាច់ពេលណាថ្ងៃណាឆ្នាំណាក៏បានការប្រាក់នៅសល់ប្រហែលត្រូវគេកាត់ចោលសំបីតាចាំ0% ឬក៏កន្លះភាគរយ1%ក៏គេអត់គិតលើពីអតិជនដែរបងនេះបើសិនជាគេគិតលើបងមកមកវាយហាងមកបងចាមកវាយអ្នកឡានមកបងយ៉ាងហីក៏ឲ្យថាយើងនិយាយចេះទៅដល់ពេលមកចាក់ស្ដាយមកមកដាក់ឯកសារទៅនិយាយចោលអត់ទេបង6ខែឡើងទៅគឺបងមានសិតបងប្រដាច់បងចង់បងប្រដាច់ពេលណាឆ្នាំណាក៏បានការប្រដាច់នៅសពប្រមាថគេចាត់ចោលនិយាយទៅយើងអាចរំលោភបាន25ខែក្រុងបងធ្វើការនៅខេត្តរកស៊ីនៅខេត្តបងនេះបងនិយាយទៅរំលោភបានទាំងអស់តែម្ដងការងារអីក៏យើងយកបានដែរចាទាហានពេអឹមសន្តិសុខអ្នករោងចក្រអ្នកកាត់ដេរបងណានិយាយទៅយើងរំលោភបានទាំងអស់រំលោភ25ខែក្រុងសូមបញ្ជាក់តែម្ដងអាយដលទាំងអស់គ្នាអូខេនៅថៃបងបានអត់បាននេះបងណាតែបើសិនជាបងចង់ទិញលុយសិតបានដូចគ្នាអាយដលបងសិលាឆ្លងដែរហ្នឹងហើយអធិស្ឋានបងតែបើសិនជាបងមានសាច់ញាតិឬក៏មានប្រពន្ធបងមានម៉ាក់ប៉ាបងដែលគាត់ធ្វើការនៅខេត្តរកស៊ីនៅខេត្តនំពេញបងនេះគឺបងអាចឲ្យគាត់ឆោះឈ្មោះយកបានបងសម្អាងចិត្តអត់បញ្ហាបងណាបងអាចតម្លាក់លុយឲ្យគាត់បងរំលោះទៅហ្នឹងហើយម៉ូតូគឺគាត់ទុកឲ្យបងជីតាមម្ដងអាយដលនេះតែបើសិនទិញលុយសិតបងចង់នៅប្រទេសកូរ៉េក៏ទិញបានដូចគ្នាបងចាវេតាមវិញឲ្យបងទៀតអើតាមវិញឲ្យបងទៀតអាយដលអស់គ្នាហ្នឹងហើយអូខេឥឡូវចង់បច្ឆេះហីចង់បច្ឆេះបន្តិចអត់បន្តិចមិនទេតែដូចជាអសូវមានតែគេចង់ចាប់អារម្មណ៍ជាមួយនឹង900ហីអញ្ចឹងបែបបច្ឆេះទេហី
ហ្នឹងហើយឥឡូវចង់ស្ដាប់ស្រោសម្លេងមួយណាប្រាប់មកបងចាចង់ស្ដាប់សិត1000ចង់បាន1900ចង់ស្ដាប់ស្នូសម្លេងអស់សិតបងណាតលាជីក៏មិនតលាជីសំណួរបានអូយនិយាយទៅម៉ូតូនៅហាងដានចំណាប់មីនច្រើនណាបងមិនថាប្រភេទម៉ូតូតូចប្រភេទម៉ូតូធំថ្មីមកទឹកអូតូដាក់លេខស្គើលេខអឹមប្រយ៉ាម៉ូតូប្រាសមាខីគឺខ្ញុំមានជួបបងទាំងអស់តែម្ដងខ្ញុំហាងដានចំណាប់របស់ខ្ញុំចាម៉ូតូដែលខ្ញុំមានគឺខ្ញុំប្រាប់ថាមានម៉ូតូដែលខ្ញុំអត់មានគឺខ្ញុំប្រាប់ថាអត់មានម៉ូតូដែលអត់តន់ចូលស្រុកគឺខ្ញុំប្រាប់ថាអត់តូចអត់តន់ចូលស្រុកខ្ញុំអត់ដូចហាងដតីបងណាម៉ូតូអត់មានក្នុងស្រុកតែប្រាប់ថាភៀវមានបងនេះមានច្រើនណាស់បងអាចមកមើលហាងដល់ពេលចាក់ស្ដាយទៅដល់ហាងមានម៉ូតូឲ្យបងមើលឯងដឹកបងទៅហាងនេះដឹកបងទៅហាងនោះឡើងចាឡើងវល់ភៀវបងហ្នឹងហើយអានឹងយើងមិនបាច់និយាយទៅកាន់ភៀវឯងសំបីតែអារម្មណ៍របស់ខ្ញុំបើសិនជាខ្ញុំជួបទស្សនវិជ្ជារបស់ខ្ញុំទស្សនវិជ្ជាបែបហ្នឹងក៏ខ្ញុំមានអារម្មណ៍ថាតូចចិត្តមួយយ៉ាងដែរអើក៏ទៅចាបងមនុស្សខ្លាំងគេម៉ូតូសារមានសារមានអត់ទៅអាចចង់ក្រោយមកអើចាអត់មានម៉ូតូឲ្យបងមើលទេជូនបងណោះដើរគ្រប់ហាងបងមើលអត់ត្រូវទៀតបាញ់ដើរហ្នឹងគ្រាន់តែមើលតាមគាត់ហ្នឹងក៏ហត់ចិត្តដែរបងអើយលែងចង់បានម៉ូតូឯងសុខចិត្តទៅផ្ទះវិញដោយសារអីអ្នកលក់គាត់និយាយបែបហ្នឹងអើយវេទនីបងអើយចាតែហាងខ្ញុំបងណាអត់ធ្វើចរិតទេអត់ធ្វើចរិតបែបហ្នឹងទេម៉ូតូមីងគឺមានម៉ូតូអត់ម៉ូតូអត់តន់ចូលស្តុកគឺប្រាប់ថាចូលស្តុកអឺពោះសបងរីវីយូអូពោះសមួយណាបងមិនចង់មើលអាប្រភេទឌូកាទី959ឬក៏ចង់មើលអូសេកបងនេះអូសេកក្រាំ600អូអូសេរី09មានដូចគ្នាបងនេះសារប្រភេទយ៉ាមហាអូសេកក្រាំ600អូអូសេរី09ជាប្រភេទម៉ូតូស្រាក់លេខហើយគឺលើជើងបងក្នុងតម្លៃត្រឹមតែ5000ដុល្លារស្ដាំងចរចាបានអាចចូលបានទៀតបងនេះទាំងប្រភេទម៉ូតូទូទាំងប្រភេទម៉ូតូធំបងអាចចរចាបានជាមួយនឹងហាងយើងបានដូចគ្នាបងណាមិនបាច់ភ័យបងម៉ូតូអីក៏ដោយបងចង់បានម៉ូតូមកទឹកម៉ូតូស្រាក់លេខចង់បានក្រដាស់ពន្ធតម្លៃ2កុងតឺន័រចង់បានអាថ្មីកែបោះក្រុមហ៊ុនក៏ដោយបងតម្លៃយើងសុទ្ធតែចរចានៅហាងបានទៀតបងនេះហ្នឹងហើយហើយមិនបាច់ក្រៃថាហាងអត់អាចបញ្ចុះឲ្យបងបានទេបងបញ្ចុះបានដូចគ្នាបងនេះអាចចរចានៅហាងបានអាចមកទីតាំងហាងម៉ូតូដានចំណាប់បានគឺនៅលើផ្លូវ274ផ្ទះ284 286ដែលហៅថាផ្លូវប្រស័យហ្នឹងនៅមកជួបរងគុណការីរំចាប់ផ្ទាល់តែម្ដងមេយ៉ាចាយ PSI 21តម្លៃប្រមាណតម្លៃវា4000ជាងបងនេះនឹងឯងបង PSI បងឲ្យគ្រាន់តែចេញមកតម្លៃវាជិត6000ណាតែឥឡូវប្រម៉ូសិនបងដោយសារតែចូលឆ្នាំខ្មែរយើងធ្វើការបញ្ចុះតម្លៃបងណាពិសេសខ្លាំងមែនតើបងមកដែរគាត់ធ្វើការទិញលុយសុទ្ធឬក៏បងមនុស្សគឺយើងធ្វើការបញ្ចុះតម្លៃជូនបងភ្លាមៗតែម្ដងហើយតម្លៃភីប្រភេទម៉ូតូ PSI តម្លៃវានៅសល់តែ4000ជាងតែប៉ុណ្ណោះបងនេះ4000ជាងរំលោះក្បាលទិញដែកក្បាលមកចង់វាយដូបានដូចគ្នាចារំលោះ25ខែក្រុងដែលរក្សាការសម្ងាត់ជូនបងដូមានបងណាចង់បានដូកឡាំង200កឡាំង250កឡាំង309កឡាំង609គឺខ្ញុំមានជូនបងទាំងអស់ចង់បានអាថ្មីកែចង់បានស្រាក់លេខបងណាមានជូនបងបងណាបងអាចមកមើលម៉ូតូនៅហាងដានចំណាប់បានបងសម្ងាត់ចិត្តនេះហ្នឹងហើយហើយនេះគឺជាប្រភេទម៉ូតូគេតែអមដូកឡាំង 200cc ចាស្រីឆ្នាំចុងក្រោយថ្មីកែតែម្ដងហើយសិបងបើសិនជាបងធ្វើការបងរំលោះទិញដៃឬក៏វាយដូគឺយើងថែមជូនជាមួយនឹងទូតកោតម្លៃរហូតដល់320ដុល្លារជូនបងមួយហ្វ្រីអត់កត់លុយតែម្ដងមកនេះហើយយើងមានជាងតម្លៃមានបានត្រីជូនបងទៅលើទូតកោនឹងរយៈពេល1ឆ្នាំនឹងម៉ូតូគឺខ្ញុំធានាជូនបងរយៈពេល2ឆ្នាំពេញបងនេះថែមជូននិយាយថាអស់ស្ទះហ្មងជាមួយនឹងគេតែអមដូកឡាំង 200cc ស្រីឆ្នាំចុងក្រោយបងនេះហ្នឹងហើយដូកាទីតម្លៃប៉ុន្មានអូខេបងជាមួយនឹងប្រភេទម៉ូតូដូកាទី848ដែលហៅថាដូកាទី Evo បងណាគឺលោកជួនបងក្នុងតម្លៃធម្មតា7000ដុល្លារស្ដាងចរចាបានស្រាប់ប្រភេទម៉ូតូដូកាទីចាក់កឡាំង959ជាប្រភេទម៉ូតូសាក់លេខឲ្យការ៉េ9បងនេះសាក់លេខការ៉េ9បងមិនលុំលុំណាចាសាក់លេខគឺលេខហុងសុយតែម្ដងហ្នឹងឯងហើយតម្លៃវាធម្មតា10000ដុល្លារស្ដាងចរចាបានដូចគ្នាបងណា10000ដុល្លារស្ដាងចរចាបានបងសម្រាប់ចិត្តបងរំលឹកបានចង់តែងដេកក្បាលចង់វាយដូបានដូចគ្នារំលឹកបាន25ខែក្រុងរក្សាការសម្បត្តិជូនបងមិនថាបងជាអ្នកធ្វើការបងជាអ្នកអូស៊ីរំលឹកបានទៅអស់ជាមួយនឹងហាងយើងបងមកដែរក៏ជាប់ដូចធនាគារជាប់ដូចអង្គការជាប់ប្លង់ផ្ទះជាប់ប្លង់ដីជាប់បងរំលឹកផ្ទះជាប់បងរំលឹកឡានបងចង់ដាក់ឯកសារបងរំលឹកម៉ូតូមួយគ្រឿងទៀតបានដូចគ្នាជាមួយនឹងហាងម៉ូតូដានចំណាក់ក៏ដូចជាភេទ DSN ពេញចិត្តបងរំលឹកម៉ូតូផងដែរខ្ញុំសុំមើលអន្តិកបានអត់ចាយអូចាំតិចបងណាចង់មើលម៉ូតូមួយណាបងបងអូភីស្អីគេអាយដូភីស្អីបានអាយដូអូអត់ចឹកអត់ចឹកអក្រក់ឯងបងចង់មើលអា21ចង់បានអា019របស់ជប៉ុនបោះថៃបោះវៀតណាមបងមានទាំងអស់បងណាចានិយាយលេងបង21នេះបោះក្រុមហ៊ុនបងណាអូយជិះថ្មីណាអាយដូអាយដូស្រីម៉ូតូខ្ញុំតិចដាក់ពីស្អីចាំតិចបងណាអឺដោយសារតែខ្ញុំចាជួបអាក្តិតគូតម៉ូតូនេះឡាយអត់កើបងហ្នឹងហើយឥឡូវបងឲ្យគេស្រីបន្តិច
អូយស្អាតខ្លាំងណាស់ហ្នឹងហើយឥឡូវមាន3គ្រឿងដាក់3គ្រឿងតាំងជូនបងតែម្ដងឥឡូវយកមួយណាបងចាតម្លៃ4000ជាងបងនេះតម្លៃ4000ជាងតែប៉ុណ្ណោះបងសមាជិកដំណុំមួយខែធំតែ100ដុល្លារជាងក្នុងមួយខែតែប៉ុណ្ណោះបងសមាជិកបងយកម៉ូតូតូចបែកដុំម៉ូតូធំយកម៉ូតូចោលបែកដុំម៉ូតូថ្មីបានដូចគ្នាជាមួយនឹងហាម៉ូតូដានចំណាប់ផងដែរអូខេសូមអានខមមិនមួយសិនដល់250កែរៀងតម្លៃវាចាមាន3000ដុល្លារស្ដាងបងណា3000ស្ដាងដំណុំជួយបងមួយខែធំតែ90ដុល្លារជាងស្មើនឹងអតិជនទៅមួយថ្ងៃធំតែ12000លើខ្មែរទាំងកាទាំងដាក់ក៏បងអាចយកម៉ូតូយកទៅជិះបានโอเคបងនេះបងជាមួយនឹងប្រភេទម៉ូតូ Honda PSX សារីឆ្នាំ2021ជារបស់ក្រុមហ៊ុនចាំតែម្ដង Idol នេះបងយកទៅជិះដាក់ឈ្មោះបងជាម្ចាស់ទី1ការគ្រីឈ្មោះរបស់បងបងនេះហ្នឹងហើយម៉ូតូនេះស្អាតខ្លាំងណាស់ណាចាហើយបើសិនជាសញ្ញោជួយស្ដាំដែលហៅថាអំពូលរបស់វាគឺបំពាក់ជាមួយនឹង LED ដូចគ្នាបងណាវាស្អាតដែរចាហើយតម្លៃវាក៏វាហៀងខ្ពស់ជាងប្រភេទម៉ូតូ Gpx Drone អានោះបងបានទាំងប្រភេទម៉ូតូ Gpx Drone សុំ21សេរីខ្ពស់ដូចគ្នាហើយកម្លាំងរបស់វាគាត់តែខុសគ្នាតិចតួអានេះកម្លាំង160អា Gpx Drone នោះកម្លាំងវាគឺកម្លាំង150បងនេះហ្នឹងហើយតែបើសិនជាបងយកម៉ូតូចាប់ពីកម្លាំង150ស៊ីគឺខ្ញុំចេញសេវាថ្លៃបបោជូនបងហ្វ្រីតែម្ដងបងនេះអើយបងនិយាយទៅម៉ូតូនេះគ្រាន់តែចេញដំបងបងអើយស្អាតខ្លាំងណាស់ចាស្អាតខ្លាំងមែនតែនហើយតម្លៃវាគឺចេញដំបងរៀងគួរសមដែរតែឥឡូវដោយសារតែចូលឆ្នាំខ្មែរចឹងចាគឺលក់ជូនបងនៅតម្លៃរៀងសមរម្យតែប៉ុណ្ណោះបងនេះនឹងឯងដើម្បីចែកចាយឲ្យបងបងដែលគាត់កំពុងតែខ្វះថវិកាសម្រាប់ទៅម៉ូតូយកទៅជីបងបងដែលគាត់ចង់បានម៉ូតូយកទៅធ្វើការចង់បានម៉ូតូជីតរុកស៊ីចង់បានម៉ូតូជីតរកាប់លុយបងនេះអញ្ចឹងបងអាចជួយរើជាមួយនឹងសេវាកម្មបងរំលងម៉ូតូបានដែលបងមិនច្បាស់ចំណាយលុយក៏សូមបីតាម100លុយខ្មែរក៏បងអាចធ្វើការយកម៉ូតូយកទៅជីបានទៅពេលឲ្យបងជីបានមួយខែពេញចាំបងធ្វើការបងលុយបងធ្វើការងារទៅធ្វើការងារធំរុកស៊ីទៅរុកស៊ីធំរំលងបានទាំងអស់រំលង25ខែក្រុងបងសមាជិកបងធ្វើការប៉ូលីសទីហ៊ីមសន្តិសុខអ្នកអនាម័យជឿសំណងជឿដៃជឿភ្លើងជឿទូជឿកញ្ចក់សំណងស៊ីថ្ងៃស៊ីអាទិត្យស៊ីខែបងធ្វើការកម្មកោកម្មការនីបងនេះនឹងឯងហើយរំលោភបានទាំងអស់សំខាន់គឺបងមានអាយុចាប់ពី18ឆ្នាំរហូតដល់55ឆ្នាំបងចូលធ្វើការចាប់ពីមួយខែកន្លះឡើងទៅបងដាក់ពាក្យបងរំលោភបាននេះបងនេះបងនៅផ្ទះជួលបងនៅបន្ទប់ជួលស្នាក់នៅកន្លែងធ្វើការរំលោភបានទាំងអស់បងសមាជិករំលោភ25ខែក្រុងដូចគ្នាបងធ្វើការនៅខេត្តរកស៊ីនៅខេត្តនៅកំពង់ចាមកំពង់ឆ្នាំងបទីមិញជ័យឧត្តមមិញជ័យរំលោភបានដូក250ថ្មីកែបងអូដូក250ថ្មីកែអានឹងវាអត់មានបងនេះនិយាយតែប្រភេទម៉ូតូហ្នឹងគឺមានតែប្រភេទម៉ូតូស្រាក់លេហើយបងតែគុណភាពខ្ញុំទៅនេះជួយបងរយៈពេល1ឆ្នាំកន្លះបើសម្រាប់ម៉ូតូថ្មីគឺខ្ញុំទៅនេះជួយបង2ឆ្នាំពីឆ្នាំនេះណាតែបើសិនបងយកម៉ូតូមកទឹកគឺខ្ញុំទៅនេះទៅលើគុណភាពជួយបងរយៈពេល1ឆ្នាំកន្លះតែម្ដងផលនៃការទៅនេះគឺខ្ញុំនៅតែមើលជួចជុលជួនដល់អតិជនដូចមកដល់ផ្ទះពូផ្ទះអីណាខ្ញុំមកយល់នេះក្រុមការងាររបស់ខ្ញុំវិញចានៅចិត្តអីខ្ញុំទាត់ឲ្យបាក់កមកខ្ញុំនិយាយត្រង់អាពងឡាយមកដើរដកអាងដកអីទេះពូទេះអីណាខ្ញុំអត់យល់ហ្មងក្រុមការងាររបស់ខ្ញុំគឺប្លែកប្លែកហ្មងចុះចិត្តធ្វើអីប្លែកប្លែកអឺមែនណាចាយអឺចាំចូលទៅផ្ទះចាំចូលទៅមើលមួយដែរអូខេអាយដលចាបងសេហាឆ្លងដែរបងណាអរគុណច្រើនបងមែនតើហ្នឹងហើយបើសិនជាបងចង់មកមើលហាងខ្ញុំចាបងចង់មកមើលម៉ូតូថ្ងៃណាក៏បានដូចគ្នាជាមួយព្រោះហាងខ្ញុំគឺបើករៀងរាល់ថ្ងៃពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យពីលើម៉ោង7ព្រឹករហូតដល់ម៉ោង6យប់ដោយសារអីឥឡូវយើងបិទរៀងលឿនតិចដោយសារតែគេបិទផ្លូវតែម៉ោង8ហ្នឹងគឺគេអត់ឲ្យណាគេធ្វើដំណើរទៀតអញ្ចឹងយើងបិទម៉ោង6បងណាម៉ោង6គឺយើងធ្វើការបិទហាងហើយអញ្ចឹងបងបងឯងគាត់ចាំផុតកូស្ងាត់កូវីដមកក៏បានបងចាំចូលឆ្នាំខ្មែរហើយបងចាំមកមើលក៏បានដែរបងទើបបងមើលឯងគាត់មកមើលហើយគាត់មើលមិនត្រូវមើលហើយអត់ដាក់បងដំណុំមើលហើយអត់ទាន់ទាំងក៏ខ្ញុំអត់ខំពួកគាត់ដែរបងនេះម៉ូតូដែលបងចង់បានចង់មើលបងអាចមកទីតាំងហាងម៉ូតូដានចំណាប់ដតដែលមានអាស័យដ្ឋានគឺនៅលើផ្លូវ274ផ្ទះ284 286នៅផ្លូវព្រះសីហនុនៅមជ្ឈមរងគុណករីរំចាប់តតាមដងអាយ៉ា250មានចាប់ពីតម្លៃ30ស្ដាងឡើងទៅបងនេះ30ស្ដាង30ជាងឡើងទៅបងសមាជិករំលោះជុំបងមួយខែធំតែ90ដុល្លារជាងស្មើនឹងបងទុកមួយថ្ងៃ12000លើខ្មែរតែប៉ុណ្ណោះបងនេះថ្ងៃស្រាច់ចុងបងមិនអាចធ្វើការទៅនៅសុតបងរំលោះវាយដោបានទាំងអស់ជាមួយនៅហាងយើងអូខេឥឡូវខ្ញុំសូមបិទ live ក្រុមនងតែម្ដងដោយសារតែខ្ញុំ live រឿងហត់ដែរចាហត់ខ្លាំងបងអើយចាងើបព្រឹកឡើងគ្រាន់តែងើបភ្លាមចាទៅផ្សារទិញម្ហូបទិញអីមកហើយត្រូវធ្វើម្ហូបទៅវត្តមកពីវត្តហើយញ៉ាំបាយហើយមកធ្វើការត្រូវមកលើកម៉ូតូមកឡាយខ្លួនឯងអញ្ចឹងវាការងារច្រើនមុខហ្នឹងហើយលើផោទៀត
ខ្ញុំនិយាយលេងទេចាឥឡូវបងបងចាគាត់បានមិនវត្តឯអីដោចូលឆ្នាំខ្មែរថ្ងៃទី1នេះបានមិនវត្តឯអីដោសម្រាប់ខ្ញុំគឺបានខ្ញុំបានមកវត្តអីដោយសារតាអត់ទៅវត្តក៏អត់កើតដែរខ្លាចឪមកធ្វើបាបចាខ្លាចឪមកធ្វើបាបចឹងទៅវត្តឯហើយចាហើយនំមួយចាបងបងចាដៃគាត់នឹងមានអឺអីនិយាយដល់ណាដល់ណាទៀតទេបងមកមកដៃគាត់ចាចូលចិត្តធ្វើបនធ្វើអីហ្នឹងហើយខ្ញុំទៅផងបងគេលើបានបនបានអីដែរចាព្រោះខ្ញុំមនុស្សខ្ជិលខ្លាំងមែនតែនតែបើសិនហើយខ្ញុំទៅបងខ្ញុំទៅបងណាទៅដល់កន្លែងណាក៏ខ្ញុំទៅដែរអត់ទៅថាទៅវត្តគឺខ្ញុំទៅមុងតែលើថាចូលឆ្នាំខ្មែរហ្នឹងអត់បិទហាងទៀតបងអើយចារៀងពិបាកតិចតែនៅត្រូវឡាយជួបមកបងចាធម្មតាអញ្ចឹងបងអាចតាមដានខ្ញុំឡាយចាថ្ងៃស្អែកពេលព្រឹកបានគឺវេលាម៉ោងធ្វើម៉ោង9កន្លះគឺខ្ញុំធ្វើការឡាយម្ដងទៀតបងណាកុំភ្លេចចូលតាមដានបងអូនឡាយចាវេលានឹងម៉ោងដដែលផងដែរហើយបើសិនបងប្អូនដែលគាត់ចង់បានម៉ូតូស្អាតតម្លៃសមរម្យតម្លៃធូរថ្លៃក៏ដូចជាអ្នកលក់ដែលគាត់មានទំនួលខុសត្រូវខ្ពស់ជូនដល់ពុកម៉ែបងប្អូន25ខែក្រុងគឺបងអាចជឿរើជាមួយនឹងហាងម៉ូតូដានចំណាប់បានដែលជាជំរើសទី1ឬក៏ជំរើសចុងក្រោយហើយការនិយាយរបស់ខ្ញុំបើសិនជាខ្ញុំនិយាយនៅកន្លែងណាខុសឆ្គងឬក៏កន្លែងណាដែលប៉ះពាល់ដល់អារម្មណ៍ពុកម៉ែបងប្អូនក៏សូមអធិស្ឋានខន្តីអភ័យទោសទុកមុនផងដែរបងនេះថ្ងៃពេលខ្លះយើងនិយាយការឡាយយើងអូយអេមអីដល់អីញ៉ាអស់សាច់បងស្អាតខ្លាំងណាស់ទៀបដោយគាត់អីនឹងក៏ជិះបានដូចគ្នាដែរបងកពូគាត់ប្រហែលជា1.5 5.5 5.6ឯងកពូគាត់ប្រហែលជាប៉ុនខ្ញុំតែគាត់អាចជិះដល់បងនេះខ្ញុំមុំមាត់គាត់មានកពូទៀបទៀបអាចជិះជាមួយនឹងប្រភេទយ៉ាងមហាអស់សាច់កន្លង600អអបានអឺស្អាតណាស់ចែរៀងក៏ស្អាតអូយចាខ្ញុំស្មានតាសរសើររៀងខ្ញុំស្អាតបងក៏ប៉ិតរៀងម៉ូតូឯងអីដងនឹងហើយខ្ញុំនិយាយលេងណាបងប្អូនទាំងអស់គ្នាអូខេឥឡូវខ្ញុំសូមបិទឡាយត្រឹមនោះតែម្ដងហើយក៏អរគុណសាធិជនឲ្យគាត់ចំណាយពេលមកតាមដានអនឡាញពីដើមរហូតដល់ចប់ផងដែរហើយក៏សូមជូនពរពុកម៉ែបងប្អូនមានសុខភាពល្អតំណាងមកដល់ប្រកបដោយសុខភាពជាពិសេសកុំភ្លេចចូលរួមពាក់មួកសុខភាពនិងការពារណាពាក់ម៉ាស់ការពារបងណាមិនមែនពាក់មួកដើម្បីការពារកូវីដទេបងពាក់មួកសុខភាពការពារខ្លួនរបស់បងផងហើយថាពាក់ម៉ាស់ដើម្បីការពារកូវីដ19ទាំងអស់គ្នាផងដែរចាអរគុណច្រើន